ាណាដាមិនអោយអ៊ុយក្រែនរងាផ្ដោយានការពារដល់កងទ័ពដោយសារសង្គ្រាមកំពុងតែបន្តនៅមានគំនិតគិតគូរអំពីសុវត្ថិភាពអាយុជីវិតរបស់កងទ័ពអ៊ុយក្រែនកំពុងតែធ្វើសង្គ្រាមការពារទឹកដីនិងសេរីភាពរបស់ពួកគេទើបក្រុមហ៊ុនផលិតរថចម្បាំង Rosel របស់កាណាដាបានបញ្ជូនរថយន្តដឹកទ័ពវាដែកប្រកបដោយបច្ចេកវិទ្យាជាន់ខ្ពស់ជាង100គ្រឿងទៅឲ្យកងទ័ពនៅក្នុងប្រទេសអឺរ៉ុបខាងកើតមួយនេះសារព័ត៌មាន Defense បានចេញផ្សាយកាលពីព្រឹកថ្ងៃអង្គារទី3ខែមករាថារថយន្តដឹកកងទ័ពពាក្យដៃក្រោះជាង100គ្រឿងកំពុងតែបញ្ជូនទៅកាន់ប្រទេសអ៊ុយក្រែននេះជាផ្នែកមួយនៃជំនួយការយោធារបស់ក្រុងអូតាវ៉ាសម្រាប់ក្រុងគៀវនិងជាកិច្ចគាំទ្រជួយដល់ប្រទេសអឺរ៉ុបខាងកើតដែលកំពុងតែហាយហួរដោយសារសង្គ្រាមរបស់ក្រុងមូស្គូអស់រយៈពេល314ថ្ងៃគិតត្រឹមថ្ងៃទី1ខែមករាតំណាងចុងខ្ពស់របស់ក្រុមហ៊ុនផលិតរថចម្បាំងរបស់កាណាដាបានបញ្ជាក់ថាក្រុមហ៊ុន Rosel បានបញ្ជូនយានយន្តពាក្យដៃក្រោះដឹកកងទ័ពជាង100គ្រឿងទៅកាន់ប្រទេសអ៊ុយក្រែនរហូតមកដល់ពេលនេះក្រុមហ៊ុនបានបញ្ជូនរថយន្តប្រភេទនេះជាង300គ្រឿងទៅជួយដល់ប្រទេសអ៊ុយក្រែនសម្រាប់ប្រើប្រាស់នៅក្នុងចម្បាំងនេះរថយន្ត Sentinel នេះជាប្រភេទយានយន្តពាក្យដៃក្រោះដឹកកងទ័ពទៅនឹងបង្កើតថ្មីត្រូវបានដាក់ឲ្យដំណើរការជាលើកដំបូងនៅក្នុងអំឡុងឆ្នាំ2018រថយន្តដឹកកងទ័ពប្រភេទនេះត្រូវបានរចនាឡើងសម្រាប់ការអនុវត្តច្បាប់និងការប្រើប្រាស់សម្រាប់ល្បាតនៅតាមព្រំដែនកងទ័ពការពារទឹកដីរបស់អ៊ុយក្រែនបានប្រើប្រាស់រថយន្តទាំងនេះយ៉ាងសកម្មនៅក្នុងអំឡុងការវាយលុករបស់កម្លាំងទាហានរបស់រុស្ស៊ីនៅភាគខាងកើតនិងភាគខាងត្បូងប្រទេសលើសពីនេះរថពាក្យដៃមួយឈុតត្រូវបានប្រគល់ទៅឲ្យកងទ័ពការពារព្រំដែនដើម្បីធានាដល់សន្តិសុខនៅតាមព្រំដែនរបស់អ៊ុយក្រែនជាប់ជាមួយនឹងបេឡារុសដែលជាសម្ព័ន្ធមិត្តដ៏ជិតស្និទ្ធបំផុតរបស់ក្រុងមូស្គូក្រុមហ៊ុន Rosel បានបញ្ជាក់ទៀតថាតួរថយន្តប្រភេទនេះត្រូវបានរចនាឡើងយ៉ាងពិសេសសម្រាប់បញ្ចូលនូវសម្ភារៈការពារកម្ដៅនិងសម្លេងរំខានកម្រិតខ្ពស់និងផាសុកភាពដល់អ្នកប្រើប្រាស់វារថយន្តនេះក៏បានបំពាក់ម៉ាស៊ីនត្រជាក់យ៉ាងល្អបំផុតសម្រាប់ការប្រើប្រាស់ប្រកបដោយផាសុកភាពនៅក្នុងបរិយាកាសដ៏អាក្រក់បំផុតរថយន្តប្រភេទ Senator នេះបានពាសដែកនៅតាមបរិវេណកន្លែងរបស់អ្នកជិះនិងកន្លែងដាក់ម៉ាស៊ីនលើពីនេះទៅទៀតរថយន្តស៊េរីនេះក៏ត្រូវបានរចនាឡើងដើម្បីផ្ដល់កិច្ចការពាររហូតដល់កម្រិតគ្រាប់ផ្លោង Sand Basement ប៉ុន្តែគ្រឿងសឹករបស់រថយន្តប្រភេទនេះធន់នឹងផលប៉ះពាល់ខ្លាំងចំណែកផ្នែកខាងក្រោមរបស់រថយន្តត្រូវបានបំពាក់ជាមួយនឹងដែកក្រោះការពារគ្រឿងបំផ្ទុះសម្រាប់ការពារដល់អ្នកបើកបរនៅក្នុងករណីមានការបំផ្ទុះគ្រាប់នៅក្នុងពេលដំណើរគ្នាឬគ្រាប់មិនធន់ស្រាលសម្រាប់ប្រឆាំងនឹងមនុស្ស